បាទសួស្តីបាទឥឡូវនេះគឺយើងតមេរៀនមួយទៀតមេរៀនមុនគឺយើងបានយល់រួចមកហើយអំពីសាញរបស់ trip code អញ្ចឹងមេរៀនបន្ទាប់នេះគឺខ្ញុំលើកយកអំពី star glow បើវាផាក់ផែលគ្នាអំពីទូរនីតិរបស់វាអញ្ចឹងពីមុនខ្ញុំយកអសមកសាក់លបងបាទខ្ញុំយកអសមកសាក់លបងឥឡូវនេះខ្ញុំនឹងយកទាញអុកចិច្ចផ្សេងដែលយើងបានតម្លាក់ហើយមកពីកម្មវិធីផ្សេងមកណាបាទអញ្ចឹងយើងបានដឹងរួចមកហើយថា plug in នីមួយៗវាមិនអាចស្គាល់ដល់យើងមិនមានអុកចិច្ចឬក៏មិនមានយើងភ្ជាប់ជាមួយ solid ឬក៏ title ទេដើម្បីយើងអាចប្រើវាបានទោះតែយើងមានជា solid ឬក៏ title ឬក៏ object ណាមួយឥឡូវខ្ញុំលើកយកផ្សេងយកមកប្រើព្រោះខ្ញុំបើកយកអក្សរមួយដែលខ្ញុំតម្លាក់ពីCinema 4D បាទខ្ញុំតម្លាក់ពី Cinema 4D បាទខ្ញុំបើក title នេះមួយមកខ្ញុំបង្កើត composition ថ្មីមួយទៀតខ្ញុំដាក់ថា Star Glow ខ្ញុំអូខេបាទតោះមកទៀតយើងចាប់ title នេះយើងបើកមកមិញទៀតខ្ញុំដាក់លើហ្នឹងមកបាទនេះអានេះគឺដូចជា object ដូចគ្នាយើងទាញមកពីណាពី Photoshop ពីអីមកដូចគ្នាណាបាទនេះយើងមានបង្កើតនៅក្នុង After Effects ហ្នឹងទេព្រោះហើយនៅក្នុងនេះបើសិនវាបាត់អញ្ចឹងយើងបើកក្នុង Red Gen Trap Code ដូចគ្នាRG Trap Code ដូចគ្នានេះ Star Glow ហ្នឹងនៅពេលដែលយើង select លើ layer របស់វាហើយយើងអាចចុច2ដងទៅវាក៏បានឬក៏យើងចាប់ទាញដាក់លើ layer ហ្នឹងក៏បានចុចមកវាចេញ style អញ្ចឹងនេះពលឺនេះអាចថាវាអាចស្អាតជាង Trap Code Trap Code Sign ទៅទៀតណាបាទចឹងមុននឹងយើងឈានចូលដល់របស់វានេះខ្ញុំបង្ហាញពីនេះបន្តិចបាទកន្លែង stretch blade នេះបាទជាប្រវែងពលឺវាខ្ញុំតែធំមកនេះពលឺវាបាទកន្លែង boost line នេះពលឺគេមកវាតែមុននឹងយើងចង់ដឹងពលឺវាស្រួលយើងដាក់លើនេះយក add សិនណាកន្លែង transform mode នេះដើម្បីយើងស្រុកមើលយក addអសយើងច្បាស់ប៊ូសឡៃនេះសម្រាប់ធ្វើភ្លើងភ្លឺខ្លាំងគេមកអសរបស់ខ្ញុំទាញឃើញបាទគេភ្លឺខ្លាំងហ្នឹងបាទយកអានឌូវិញរកខ្ញុំដាក់9នេះបាទបន្ទាប់មកទៀតបើសិនជាយើងចង់ដូរស្ទាយពលឺហ្នឹងដូរស្ទាយពលឺហ្នឹងណាយើងចុចលើកន្លែង preset នេះចុចនេះឯក្រុងនេះយើងជា style វាទៅយើងយក line នេះទៅនេះយើងយក line preset សំខាន់ណាបាទយើងចង់យក blue style ប្រភេទអញ្ចេះយើងសាកមើលមួយមួយទៅនឹងដឹងហើយបីភ្លើងនេះគឺស្អាតណាយើងបានស្អាតភ្លើងវាគឺស្អាតបាទណាយក style mode នេះ style mode នេះក្នុងនេះមាន style វាច្រើនអញ្ចឹងមើលទៅតាមនឹងទៅបាទអាចអនុវត្តទៅតាមហ្នឹងនេះសត្វតែជីពលឺប្រភេទពលឺវាអូខេបន្តមកទៀតនៅក្នុងនេះបាទនេះជាប្រភេទនិយាយទៅថាពលឺជះដែលយើងចង់បន្ថែមវាបន្តទៀតណាចង់បន្ថែមវាឆ្វេងស្ដាំមិនមិនទៀតហ្នឹងយើងស្រេតាមនឹងទៅណាបាទតបទៀត color color A color B ហ្នឹងមានថាថាឲ្យវាទៅ color ទៅជា color A color B ប៉ុន្តែមុននឹងយើងស្រី color A color B យើងស្រីឡើងនេះសិនណា color A នេះមានថាខ្ញុំធ្វើឲ្យមើលវាមានតម្រងមួយពណ៌ទៅទៀតបាទ color A មានថា color នៅខាងក្នុងនេះដល់ color B ខ្ញុំយក fire នេះ
ក្លឹបក្លឿននៅខាងក្រៅវិញទៅនេះអញ្ចឹងយើងសាកល្បងមើលទៅតាមហ្នឹងអាសបើសិនជាយើងធ្វើអេដាមេសិនហើយពីស៊ីនេម៉ាឬក៏យើងធ្វើក្នុងអេលីមិនស្រីឌីនៅក្នុងហ្នឹងពេលយើងដាក់វាទៅពលឿននឹងក៏វាជះលោតទៅតាមហ្នឹងឲ្យយើងដែរណាបាទបន្ទាប់មកទៀតស៊ីមឺនេះគឺដូចក្នុងសាយដូចគ្នាយើងដាក់ទៅអាពលឿនវាស្ដើងដូចគ្នាណាបាទវាស្ដើងវាមុតដូចគ្នាហើយនេះសូអភិសទ្ធិអីហ្នឹងគឺសម្រាប់បថយបាទកម្រាស់លេ